គូប្រជែងរបស់ក្រុមបាទគឺរៀលម៉ាឌ្រីតយប់នេះគឺបាយ័នមូនីកបាយ័នមូនីកគេចាត់ទុកថាជាក្រុមរឹងមាំបាទរបស់អឺរ៉ុបខ្លាំងមែនទែនក្រោមការដឹកនាំរបស់លោកថូម៉ាសថូឆាលីគឺបរាជ័យមានន័យថាការព្យាយាមឲ្យទទួលបានជើងឯកបូដេលីកាជាលើកទី12រដូវកាលជាប់គ្នាត្រូវអាក់ខានហើយបានត្រឹមតែ11ដងនិងជាលើកទី33ដងនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនបន្ទាប់ពីបាទគឺលេវកូសុនបានចូលកាត់បាទយកពាននៅឆ្នាំនេះបាទនិយាយពី Champion League គឺបាន6ដងបាទគឺក្រុមបាយ័នមូនីកនេះមានអាយុ124ឆ្នាំហើយកើតឡើងតាំងពីឆ្នាំ1900មកម្លេះអញ្ចឹងមានន័យថាក្លឹបមួយនេះគឺបាទគឺមានអាយុយូរហើយដូរតំណអ្នកគ្រប់គ្រងអ្នកដឹកនាំប៉ុន្តែលោក Thomas Tuchel គឺធ្លាប់ឈ្នះជើងឯក Champion League ជាមួយនឹង Chelsea កាលពីឆ្នាំ2021បន្ទាប់ពីឈ្នះ Manchester City នៅវគ្គប្រជែងអីចឹងទៅអញ្ចឹងមានន័យថាការប្រកួតជើងទី1ស្មើគ្នាដូច្នេះយប់នេះត្រូវធ្វើការប្រកួតជើងទី2នៅឆ្នាំនេះបាទនៅក្នុងធម្មនុញ្ញឬក៏ច្បាប់របស់សហព័ន្ធបាល់ទាត់អឺរ៉ុបលែងប្រើបាទគឺពាក្យ away goal ហើយមានន័យថាបើស្មើគ្នាត្រូវ extra time បន្ថែមមក15វិនាទីហើយបើស្មើគ្នាទៀតត្រូវ shoot penalty បាទទាត់ពេលនឹងទីតែម្ដងលែងមានហើយលែងមានទៀតហើយឧទាហរណ៍ថាបើនិយាយពាក្យ away goal ឧទាហរណ៍ថាការប្រកួតជើងទី2នៅយប់នេះឧទាហរណ៍ណាបាទគឺរៀលម៉ាឌ្រីតស្មើ 0-0 នឹងជាមួយនឹងបាយ័នមូនីកគេឲ្យរៀលម៉ាឌ្រីតទៅហើយប៉ុន្តែពេលនេះអត់ទេគឺគេប្រើបាទគឺលុបចោលហើយច្បាប់នឹងលុបចោលហើយបាទគឺលែងមានហើយបើស្មើគ្នាថែមម៉ោងអីចឹងទៅអញ្ចឹងសូមជូនពរចោះមិនដឹងថាបាយ័នមូនីកបានឈានទៅវគ្គប្រជែងជួបជាមួយនឹងដតមិនដូចឆ្នាំ2013ឬក៏រៀលម៉ាឌ្រីតបានឈានទៅវគ្គប្រជែងប៉ុន្តែរឿងរ៉ាវបាទគឺនៅក្នុងប្រវត្តិកីឡាបាទគឺអឺរ៉ុបបាល់ទាត់អាជីពនេះយើងមិនមានពេលបកស្រាយទេដល់រកកម្មវិធីណាមួយនិយាយគ្នាលេងទៅព្រោះថារៀលម៉ាឌ្រីតនេះនៅពេលដែលគាត់ឈ្នះ Manchester City បាទគឺគាត់ទៅបានជើងឯកដល់ពេលរៀលម៉ាឌ្រីតបាទគឺចាញ់ Manchester City Manchester City ជើងឯកឥឡូវឆ្នាំនេះរៀលម៉ាឌ្រីតគាត់ឈ្នះ Manchester City តើរៀលម៉ាឌ្រីតបានជើងឯកឬយ៉ាងណានេះទស្សនិកជនជួយ comment ផងណាអរគុណពេលខ្លីយើងតមកទៀតបាទក្រុម Hull City បាទគឺបាត់ឱកាសក្នុងការប្រកួតយកចំណាត់ថ្នាក់ Playoff លេខ6បានបញ្ចប់ទួលនីតិលោកលៀនរ៉ូសណែហើយបាទគឺអតីតកីឡាករល្បីឈ្មោះបាទរបស់ក្រុម Hull City បាទគឺរបស់ក្រុម Fulham បាទគឺបញ្ចប់ទួលនីតិហើយលោកបានចុះកិច្ចសន្យាព្រោះថា Hull City ជាប់ចំណាត់ថ្នាក់ទី7អត់បាន Playoff ទេនៅក្នុង Championship បាទគឺលេខ1លេខ2បានមក Premier League យើងដឹងហើយ Leicester City 1Ipswich Town 2ចំណែកលេខ3លេខ4លេខ5លេខ6គឺ Playoff យកមួយទៀតអញ្ចឹងក្រុម Hull City នេះនៅលេខ7អញ្ចឹងគឺទួលនីតិគាត់ត្រូវបញ្ចប់តែម្ដងមានសំណួរសួរថាលោក Enzo Maresca បាទគឺ Maresca ជានរណាដែលជួយឲ្យ Leicester បានមកកាន់ Premier League នេះបាទគាត់គឺជាជនជាតិអ៊ីតាលីអាយុ44ឆ្នាំធ្លាប់ជាធ្វើជា Assistant លោក Pep Guardiola បាទដែលពេលនោះបាទគឺ Manchester City ឈ្នះ FA Cup ពេលយកឈ្នះ Man U អញ្ចឹងទៅហើយលោកធ្លាប់លេងឲ្យ Juventus 2010-2014 ហើយមកដឹកនាំ Leicester បាទគឺថ្ងៃទី16ខែមិថុនា2023ធ្វើឲ្យ Leicester ឡើងមកកាន់ Premier League អបអសាទរក្រោមការវិនិយោគរបស់មហាសេដ្ឋីបាទគឺប្រទេសថៃប៉ុន្តែគួរឲ្យសោកស្ដាយលោកវិឆ័យបានទទួលមរណភាពដោយធ្លាក់យន្តហោះបាទគឺអធិរាជពេទ្យកាលពីឆ្នាំ2018ទៅហើយទីហ្គោស៊ីវ៉ាបានត្រឡប់ទៅកាន់ស្រុកកំណើតក្លឹបដើមរបស់ខ្លួនវិញហើយបន្ទាប់ពីចាក់ចេញមកយូរហើយគាត់ចាក់ចេញពីបាទគឺប្រទេសប្រេស៊ីលមកកាន់ AC Milan ក្លឹប Paris Saint-Germain ហើយលេង4ឆ្នាំជាមួយនឹង Chelsea ឥឡូវនេះលោកទៅកាន់ក្លឹប Fluminense ដែលមានមូលដ្ឋាននៅក្នុងទីក្រុង Rio de Janeiro របស់ប្រទេសប្រេស៊ីលឥឡូវនេះគាត់បង្ហាញកូនពីរជាមួយភរិយាឲ្យក្លឹបថ្មីតែម្ដងអញ្ចឹងគាត់នឹងចាក់ចេញពី Chelsea នៅបញ្ចប់រដូវកាលនេះហើយខណៈពេល Chelsea ជាប់លេខ7